ສໍາລັບດິຈູໃນព្រឹកມັນນີ້ໄດ້ກໍບານບັນຊີໃຕ້ກະຊວງກະສິກຳມະຮຸກໄຮປະມັນນຶງເນສາດລັດຖະບານຈຸລະພົນກໍໂດຍຊີອະຍາທົບແປປອນຊີພິເສດຄືອະຍາທົບຂາດກະເຈັດນຶງຂາດສຶງໄຕ້ຕຶງຮີບຈອມຖືຢ່າງນາກໍອ້ອຍສັບສາດບັນຕອງງອບຊີບັນຕໍຕິດບາຊີພິເສດຄືຕຶງໄດ້ດັກຈັ່ງໃນວິທີນາການຈັດແລະນຶງຊ្បាស់ລວດຕົບສະກັດການເນສາດໃນក្នុងຕໍາບອນອະພິຣັກຊີພິເສດຄືໃນក្នុងຕໍາບອ
ង់ស្ពានកាត់ទន្លេមេគង្គនៅក្នុងខេត្តក្រចេះនៅព្រឹកថ្ងៃទី2ខែមករាឆ្នាំ2023សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានបញ្ជាឲ្យរៀបចំតំបន់ស្នូលអចិន្ត្រៃយ៍និងតំបន់ស្នូលមិនអចិន្ត្រៃយ៍ដោយបោះពងដាក់យុទ្ធការកំណត់ទីតាំងការពារមិនឲ្យប្រជាជនចូលទៅនេសាទដើម្បីការពារជីវិតសត្វផ្សោតពីការគំរាមកំហែងសម្តេចតេជោបញ្ជាក់ថាកសិកម្មត្រូវយកចិត្តទុកដាក់រៀបចំធ្វើយ៉ាងណាត្រូវធានាសត្វផ្សោតមិនត្រូវបានជាប់មងឬការរំខានដល់វារុកស៊ីជាមួយគ្នានេះសម្តេចបានស្នើដល់ពលរដ្ឋត្រូវចូលរួមការពារនិងមិនចូលទៅនេសាទតំបន់ការពារនេះនោះទេការបញ្ជាក់របស់សម្តេចតេជោនៅពេលនេះគឺក្រោយពេលផ្សោតទឹកសាបចំនួន3ក្បាលបានងាប់ជាបន្តបន្ទាប់ដោយសារតែជាប់មងនិងសន្ទូចនៅនងនិងការនេសាទចូលទៅតំបន់អភិរក្សអ្វីដែលខ្ញុំចង់និយាយអភិបាលខេត្តកញ្ចេះដែនដីខេត្តកញ្ចេះនិងដែនដីសឹងត្រែងដែលតាក់ទងជាមួយនឹងបញ្ហាតំបន់អភិរក្សផ្សោតត្រូវតែទទួលខុសត្រូវមិនត្រូវពឹងផ្អែកទៅលើតែក្រសួងកសិកម្មទេតំបន់ផ្សោតនេះគឺត្រូវតែការពារក្នុងប្រមាណដូចប្រមាណអាទិត្យមុនមានងាប់ផ្សោតដែលជាប់មកដែលជាប់មកចឹងទេខ្ញុំបានឃើញនៅរូបភាពនិងបានឮសំឡេងនៃអ្នកដែលទទួលខុសត្រូវខ្ញុំសូមដាស់តឿនឲ្យយកចិត្តទុកដាក់តំបន់នេះត្រូវតែជាតំបន់អភិរក្សពេញទីដោយគ្មានការលើកលែងទេយើងអាចលើកលែងខ្លះនៅតំបន់ទន្លេសាបដោយសារប្រជាជនគាត់រស់នៅទីនោះយូរហើយយើងគ្មានដីកាត់ដីជូនពួកគាត់ក៏ប៉ុន្តែសម្រាប់ទន្លេមេគង្គដែលសម្បូរទៅដោយសត្វផ្សោតនិងសត្វត្រីមួយចំនួនដែលជាជិតផុតពូជជាពិសេសផ្សោតនេះឯងត្រូវតែមានការរៀបរយឲ្យបានល្អទៅលើបញ្ហារៀបចំធ្វើយ៉ាងម៉េចប្រហែលហ្នឹងក្រសួងកសិកម្មទទួលខុសត្រូវទៅនៅក្នុងដែនសមត្ថកិច្ចនៃការទទួលខុសត្រូវរបស់ក្រសួងកសិកម្មប៉ុន្តែអ្នកដែលទៅនៅផ្ទាល់គឺខែអញ្ញាធម៌រៀបចំយ៉ាងម៉េចដើម្បីធានាថាសត្វផ្សោតទាំងនេះមិនត្រូវបានជាប់មកឬក៏ត្រូវបានការធ្វើរបៀបគេហៅថារំខានដល់វានោះទេចាំតើរៀបចំតាមអ្នកបច្ចេកទេសមិនដឹងថាតើរៀបចំដល់ណាហើយទេប៉ុន្តែត្រូវមានតំបន់គេហៅថាតំបន់ស្នូលអចិន្ត្រៃយ៍អាតំបន់ស្នូលអចិន្ត្រៃយ៍ហ្នឹងត្រូវតែមានកំនោះរួចហើយខ្ញុំគិតថាតម្លាក់ទៅបើតំបន់ស្នូលអចិន្ត្រៃយ៍នៅក្នុងទលេអញ្ចឹងដើម្បីឲ្យប្រជាជនបានដឹងយើងតម្លាក់ពងដាក់យុទ្ធការតម្លាក់ពងឯងនៅកន្លែងហ្នឹងអត់មានឲ្យចូលអត់មានឲ្យនេសាទអីទាំងអស់គឺដាច់ខាតដាច់ខាតតែប្រកអារងត្រូវធ្វើឲ្យបានជាក់លាក់សូមជម្រាបថាត្រឹមរយៈពេលមួយសប្តាហ៍ប៉ុណ្ណោះចាប់ពីថ្ងៃទី18ដល់ថ្ងៃទី24ខែធ្នូសត្វផ្សោតដល់ទៅ3ក្បាលបានស្លាប់ដោយនៅក្នុងនោះសាកសពសត្វផ្សោតឈ្មោលពេញវ័យមួយក្បាលត្រូវបានគេប្រទេសអណ្ដែតនៅតាមទឹកទន្លេក្បែរអន្លង់កោះដំបងត្រង់ទីតាំងព្រំប្រទល់រវាងខេត្តក្រចេះនឹងខាត់ស្ទឹងត្រែងកាលពីថ្ងៃទី18ខែធ្នូនឹងពីក្បាលទៀតប្រទេសឃើញស្លាប់អណ្ដែតនៅតាមទឹកនៅក្នុងខេត្តក្រចេះដោយសារតែជាប់មងនេសាទនិងសន្ទូចរនងដែលសត្វផ្សោតទាំង3ក្បាលដែលបានស្លាប់នោះសត្វជាផ្សោតដែលកំពុងពេញវ័យបន្តពូជការស្លាប់ជាបន្តបន្ទាប់ធ្វើឲ្យមានការអំពាវនាវដើម្បីការពារសត្វដែលជិតផុតពូជប្រភេទនេះខណៈ3ឆ្នាំចុងក្រោយនេះ
miền sắp sát sở rộp chùm nuôn mà phê phần bốn các bát bàn sạp khả nạ chân năm phí phô mà phê phí. Sắp sát chùm nuôn đọc mùi các bát bàn sạp bật bằng chì vật. Bạch chùm bọn này chùm nuôn sắp sát trợ bàn kì bàn bảo mạng thá. Miền chùm nuôn bạch sở phần bốn các bát đã cầm bông rùn nữ. Khân nông ân lông này khách cổ chế, nâng khách sẵn trành.